សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនឃើញទីតាំងមួយនេះបងប្អូនមានដឹងទេថាទីតាំងមួយនេះស្ថិតនៅខេត្តណានៃប្រទេសកម្ពុជាបងប្អូនគឺថាទេសភាពឈរពីខាងលើទៅពិតជាស្រស់ស្អាតមែនទែនទីនេះគឺជាទីតាំងខេត្តបាត់ដំបងបងប្អូនទាំងអស់គ្នាគឺសាលាខេត្តបាត់ដំបងដោយសារតែអេដមីនហ្នឹងឆ្លងកាត់ទីនេះគឺញឹកញាប់មកហើយអេដមីនចេញចូលខេត្តបាត់ដំបងរយៈពេល15ឆ្នាំហើយបងប្អូនទាំងអស់គ្នាតែនេះគឺជាលើកទី1របស់ admin ដែលបានចូលមកកាន់សាលាខេត្តបាត់ដំបង admin មករដនឹងធ្លាប់តែថតនៅខាងក្រៅបែបនេះបងប្អូនគឺឈរថតនៅខាងក្រៅអញ្ចឹងណាថ្ងៃនេះ admin បានសួរក្រុមការងារខាងក្នុងនឹងគាត់និយាយថាបងអាចចូលមកកំសាន្តនៅខាងក្នុងបានដោយសារតែភ្ញៀវជាតិយើងហ្នឹងតម្លៃសបុតម្នាក់តែ1000រៀលតែប៉ុណ្ណោះបងប្អូនស្ដាប់អត់ច្រឡំទេម្នាក់1000រៀលបងប្អូនភ្ញៀវជាតិតែភ្ញៀវអន្តរជាតិនឹងក្នុងម្នាក់$3បងប្អូនទាំងអស់គ្នាគឺនេះជាលេខទី1របស់ admin ដែរថេតបាត់តែ admin ជាកូនប្រសាររបស់អ្នកខេត្តបាត់ដំបងមែនប៉ុន្តែ admin ដែរចូលមកទេមកជាញឹកញាប់រយៈពេល15ឆ្នាំហើយប៉ុន្តែបានថតតែខាងក្រៅថ្ងៃនេះ admin នឹងគ្រួសារនឹងក៏បានចូលមកទស្សនានៅខាងក្នុងបងប្អូនឃើញថាខាងក្នុងនឹងគឺមានទេសភាពស្រស់ស្អាតមែនទែនចំណែកអាគារមួយនេះគឺមានអាយុកាលច្រើនមកហើយបងប្អូនហើយពណ៌ហ្នឹងគឺថានៅតែស្រស់ស្អាតផងដែរអេដមីនបានផ្ដិតរូបភាពត្រួសត្រាសជូនបងប្អូនទស្សនាដោយសារតែគៀកនឹងម៉ោងបិទទៅហើយបងប្អូនអេដមីនមកពេលល្ងាចអញ្ចឹងណាគឺថាថតរូបនៅខាងមុខហើយក៏នាំកូនកូនទៅទស្សនាកន្លែងផ្សេងទៀតប៉ុន្តែដោយសារតែអេដមីនជួបបងបងក្រុមការងារនៅខាងមុខគាត់និយាយថាសល់ពេលខ្លះដែរអញ្ចឹងបងអាចចូលទៅទស្សនានៅខាងក្នុងបានហើយតម្លៃសំបុត្រម្នាក់តែ1000រៀលទេអញ្ចឹងអេដមីនហ្នឹងក៏នាំកូនកូនមកទស្សនានៅខាងក្នុងហើយក៏បានផ្ដិតរូបភាពខ្លះៗជូនបងប្អូនមិនបានផ្ដិតជាលម្អិតឬមួយក៏បកស្រាយជូនបងប្អូនច្រើនទេដោយសារតែបងបងក្រុមការងារខាងក្នុងនោះគាត់ជាប់ភ្ញៀវមុនអេដមីនទៅហើយហើយគៀកនឹងម៉ោងចេញផងដែរគាត់ក៏នៅបង្ហាញនិងបញ្យលអំពីកន្លែងផ្សេងផ្សេងមួយចំនួនដូចជាវត្ថុផ្សេងផ្សេងទាំងទៅភ្ញៀវផ្សេងផ្សេងដែលគាត់បានមកដល់មុនចឹងអេដមីននឹងក៏បានដើរទស្សនាដល់ខ្លួនឯងតែម្ដងអត់បានឲ្យពួកគាត់នឹងជួយបញ្យលណែនាំទេដោយសារតែពួកគាត់នឹងបានជាប់ភ្ញៀវមុនទៅហើយហើយណាមួយគៀកនឹងម៉ោងចេញផងដែរចឹងអេដមីនផ្ដិតរូបភាពជូនបងប្អូនបានត្រួសត្រាសអញ្ចឹងណាហើយរូបភាពមុននេះគឺនៅជាន់ទី1បងប្អូនឥឡូវនេះយើងធ្វើដំណើរទៅជាន់ទី2ហើយនេះគឺជាសិល្បករសិល្បការនីដូចជាតារាចម្រៀងជើងចាស់ដែលគាត់មានស្រុកកំណើតជាអ្នកខាត់បាត់ដំបងណាបងប្អូនទាំងអស់គ្នាគឺមានដាក់ជារូបថតរបស់ពួកគាត់នៅទីនេះឥឡូវនេះកំរងចាំយូរតោះទៅទស្សនានៅជាន់ខាងលើជាមួយអេដមីនទាំងអស់គ្នាគឺថាស្រស់ស្អាតមែនតើបងប្អូនអាគីនៅតែថ្មីដោយសារតែមានការថែទាំបានល្អអញ្ចឹងណាស្រស់ស្អាតមែនតើបងប្អូនលើកទី1របស់អេដមីនបានមកទីនេះហើយបងប្អូនដែលបានមកខេត្តបាត់ដំបងទោះជាបីជាមកឆ្លងកាត់ឬក៏មកលេងអីកុំរំលងឲ្យសោះណាយើងហេតុណាក៏បានម្ដងដោយអេដមីនអញ្ចឹងគឺបានចូលមកទស្សនានៅទីនេះបងប្អូនស្រស់ស្អាតមែនតើបងប្អូនគឺបែបបត់ទាំងគឺថាមកទៅស្រស់ស្អាតផ្លៃធ្នូតែម្ដងបងប្អូនទាំងអស់គ្នាហើយនៅទីនេះជាកន្លែងដាក់តាំងតំណាងឲ្យពណ៌ទាំង7បងប្អូនគឺយើងស្លៀកពាក់តាមថ្ងៃអញ្ចឹងណាពីថ្ងៃសៅរ៍ដល់ថ្ងៃអាទិត្យអញ្ចឹងហើយបងប្អូនអាចមកទស្សនានៅទីនេះបានហើយនេះជាមីការដាក់បង្ហាញផ្ទះខ្មែរបងប្អូនផ្ទះខ្មែររបស់យើងគឺមានច្រើនបែបណាបងប្អូនស្អាតស្អាតមែនទែនមានផ្ទះប៉ិតមានផ្ទះកតាំងមានអីអញ្ចឹងទៅហើយបងប្អូនដែលមកទស្សនានៅទីនេះមានពេលវេលាយូរអញ្ចឹងគាត់អាចទស្សនាមួយមួយលំអិតយឺតយឺតអញ្ចឹងណា
តែ admin មានពេលវេលាតិចមែនតើដោយសារតែគៀកនឹងម៉ោងបិទเนาะចឹងឲ្យបងបងក្រុមការងារគាត់និយាយថាបងអាចបន្ថែមការមើលនឹងដើម្បីឲ្យបានលឿនជាងការមើលធម្មតាដោយសារតែគៀកនឹងម៉ោងចេញទៅហើយបងប្អូនឃើញឯងទិដ្ឋភាពថតពីខាងលើគឺថតស្រស់ស្អាតមែនតើគឺសង្កាត់តែម្ដងនៅពេលដែលយើងឈរសម្លឹងទៅមាត់ស្ទឹងចឹងណាស្រស់ស្អាតមែនតើបងប្អូនបើសិនជាបងប្អូនមកទីនេះកុំភ្លេចអសោះមកចូលទស្សនានៅក្នុងសាលាខេត្តបាត់ដំបងចាស់ណាបងប្អូនគឺថាស្រស់ស្អាតមែនតើអញ្ចឹងទទួលបងប្អូនដែលបានទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយលោកអ្នកសេអាដមីនម្នាក់មួយផងណាអរគុណជម្រាបលា